ងារសប្បុរសធម៌ដែរចា៎ការងារសប្បុរសធម៌ដែរសូមសហការីបង្ហាញនៅវីដេអូមកឲ្យបងប្អូនប្រជាពលរដ្ឋគាត់បានតាមដានទស្សនាជាមួយ TNM កុំឲ្យបងប្អូនក៏លើកឡើងថាលោករតនាចូលចិត្តណាស់យកតែរឿងរីកូនប៉ុន្តែនៅពេលដែលរឿងលោកអុកញ៉ាលោកឯកអាដាមគាត់យកអំណោយទៅជូនជនក្រីក្រហេតុអីក៏កញ្ញារាំងសីមិនយកទៅផ្សាយផងផ្សាយអីតែរឿងអាម៉ាស់ហ្នឹងអញ្ចឹងយើងក៏ផ្សាយជូនបងប្អូនប្រជាពលរដ្ឋដែរបងប្អូនឃើញលោកទេពវិជ្ជាណារួមជាមួយនឹងលោកអុកញ៉ាស្រីចន្ទថនលោកបានបានយល់ពីសុខទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលការពីព្រឹកមិញនេះបាទលោកបានចុះទៅភូមិអនចាញសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យដើម្បីកាត់បន្ថយនៅអ្វីដែលជាទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋហេតុអីក៏ខ្ញុំបានលើកឡើងពីលោកអុកញ៉ាស្រីចន្ទថនល្អមែនទែនឡោ3គ្រួសារដែលមានទុក្ខលំបាកដែលបងប្អូនឃើញផ្ទះរបស់គាត់ដល់ឈើទាំងឡាខ្យល់មកភឹងគឺបាក់ផ្ទះតែម្ដងណាលោកអុកញ៉ាស្រីចន្ទថនអនុញ្ញាតឲ្យ3គ្រួសារហ្នឹងទៅរស់នៅលើទឹកដី Skyland ចាបរិយរបស់គាត់បាទបរិយ Skyland មួយគ្រួសារមួយផ្ទះល្វែងមួយគ្រួសារមួយល្វែងមួយគ្រួសារមួយល្វែងចាហើយអ្វីដែលល្អទៀតនោះមិនរស់នៅហ្វ្រីណាត្រូវបង់រំលោះមួយខែប្រហែលមួយខែប្រហែលហើយបងប្អូនសួរវិញថាចេះចុះគាត់ក្រអញ្ចឹងក៏មានលុយបងរំលោះលោកអុកញ៉ាស្រីចន្ទថនរកការងារឲ្យបាទ3គ្រួសារធ្វើទាំងអស់ហើយបានយកលុយមកបងរំលោះឲ្យផ្ទះបានគាត់តែម្ដងនេះគឺជារឿងដ៏ល្អនិយាយទៅរកការងារធ្វើឲ្យគាត់បងរំលោះក្នុងទឹកប្រាក់ចំនួនណាមួយដែលគាត់រួចមិនមែនថាប្រាក់ខែគាត់200ទៅបងរំលោះផ្ទះនឹង300ជាងអីទេតែនេះគាត់គិតតែលោកអុកញ៉ាគាត់គិតតែណាថាប្រាក់បៀវត្សប៉ុណ្ណឹងក៏ចំនួនដែលអាចបងមនុស្សបានប៉ុន្មានគាត់ក៏ចាត់ចែងតាមការគួរប៉ុណ្ណឹងដែរទៅនេះសូមបញ្ជាក់ជូនបងប្អូនកុំឲ្យគាត់ខ្ងល់គាត់ថាពុំបរិយជីទូទៅបងថ្លៃច្រើនអញ្ចឹង300ជា400 500អញ្ចឹងគាត់មានលទ្ធភាពឯណាបងប្អូនខ្លះគាត់ប្រកាសជាឆ្ងល់ចំណុចហ្នឹងណាហ្នឹងហើយថាជួយដល់ត្រើយនេះគឺជួយដល់ត្រើយហើយអត់មានផ្ទះឲ្យផ្ទះបងរំលោះបងកាងាយធ្វើនេះបានថាជួយឯងណាចឹងរឿងអីក៏ធានអំយកមកផ្សាយជូនបងប្អូនប្រជាពលរដ្ឋដែរចឹងបើសិនជាបងប្អូនជួបនឹងរឿងអីដែលធ្វើឲ្យឃុំភូមិឃុំនឹងសុខភាពឬក៏មិនសុខភាពដែរ complex call មកកាន់លោកអគ្គនាយកសែមបុរា